ខ្ញុំទៅឆ្លងតែខ្ញុំឆ្លងវិញយកតែខ្ញុំមកតែខ្ញុំឆ្លងវិញខ្ញុំយកតែខ្ញុំមកតែអីអត់ញ៉ាំគ្រឿងអីសិនហើយចាយពូសិនហើយរហូតដល់ទឹកហ្នឹងខ្ញុំទៅឆ្លងចានហ្នឹងខ្ញុំទៅឆ្លងម៉ាសឆ្លងគ្រឿងរហូតញ៉ាំយ៉ាអីយកញ៉ាំយ៉ាហ៊ឹមគឺ Đây kia ở về. À. Rồi ra bên. Bobby, stop playing game. The food is here. Some breaky with the ball, Robbie. One yum a mat, Halle. Cái con này, nhỉ, giòn ấy, nhỉ, trúng cháy.
Me.